មានការភ្ញាក់ផ្អើលនៅថ្ងៃនេះអ្នកទៅអាស្រមដើម្បីថ្វាយបង្គំព្រះអង្គច័ន្ទមុនីនៅខេត្តកំពង់ឆ្នាំងមិនឃើញព្រះអង្គគង់នៅទេរហូតមានការវែកញែកប្រងព្រាតនេះពេលថ្មីថ្មីនេះពុទ្ធបរិស័ទជាច្រើនបាននាំគ្នាចាប់អារម្មណ៍ជាខ្លាំងនិងនាំគ្នាទៅប្រគេនចង្ហាន់ឲ្យចង់ជួបព្រះអង្គច័ន្ទមុនីគង់នៅអាស្រមមួយនៅក្នុងខេត្តកំពង់ឆ្នាំងជាបន្តបន្ទាប់ក្រោយពីបានជ្រាបនៅរឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍ពីព្រះអង្គទន្ទឹមនឹងមានការផុសផុលទៅអាស្រមរបស់ព្រះអង្គនេះស្រាប់តែនៅថ្ងៃទី3ខែតុលាឆ្នាំ2023នេះស្រាប់តែឮដំណឹងថាបាត់ព្រះអង្គមិនឃើញគង់នៅអាស្រមក្នុងវត្តនោះទេនេះបើតាម page Facebook មួយដែលមានឈ្មោះថារទ្ធីហងមាសក៏បានបញ្ជាក់ការមិនឃើញព្រះអង្គគង់នៅក្នុងអាស្រមនេះដោយបានដឹងថាមហាជនដែលបានទៅដល់កន្លែងអាស្រមរបស់ព្រះអង្គច័ន្ទមុនីនៅខេត្តកំពង់ឆ្នាំងនេះបានប្រាប់មកថាបាត់ខ្លួនព្រះអង្គពីទីតាំងនោះហើយតាំងពីយប់មកម្លេះប្រពន្ធដដែលបានបន្តឲ្យដឹងទៀតថាអ្នកទៅនៅតែច្រើនកំពុងតែមើលមុខគ្នាសួរគ្នាទៅវិញទៅមកគ្មានអ្នកណាដឹងថាព្រះអង្គទៅណានោះឡើយយ៉ាងណាមិញបើទោះជាមានការបញ្ជាក់បែបនេះក្តីតាមរយៈការបង្ហោះសារខាងលើក៏ឃើញមានការបញ្ចេញមតិអំពីដំណឹងព្រះអង្គច័ន្ទមុនីផ្សេងៗគ្នាផងដែរសម្រាប់ដំណឹងជាក់លាក់ណាមួយអំពីព្រះអង្គនោះគឺមិនទាន់មានការបញ្ជាក់បាទច្បាស់លាស់នៅឡើយនោះទេស្របគ្នានេះគឺមានពុទ្ធិបរិស័ទខ្លះបញ្ជាក់ឲ្យដឹងថាព្រះអង្គពេលនេះកំពុងតែចូលរួមពិធីបុណ្យមួយនៅខេត្តកំពង់